នេះនេះអឺបកទៅបងប្អូនណា យីទៅណែបងថ្លៃខ្ញុំ បងថ្លៃហើយកូនកូនគាត់អត់ពវៀន កូនគាត់អត់ពវៀន ហើយបងទៅពេទ្យពះ ទៅពេទ្យពេទ្យថាណែឲ្យវះ ឲ្យវះ ទីវះគាត់មកឲ្យវះគាត់ថាកុំវះខ្ញុំតាមទៅខ្ញុំខ្ញុំទៅដុំផ្លែព្រោះគាត់ជីមួយឆ្នាំ មកទៅតកដានណាបាត់ខ្មែរ នៅទៅផឹកឆ្នាំខ្មែរគាត់យកទៅផ្ទះទៅផឹកជាទៅ ជាអើអ្នកជំងឺនៅណាវិញ នៅភូមិលោកនោះដែរ ភូមិគេភូមិគេមែន ភូមិលោក ភូមិលុប ភូមិលោកយើងកើតទៅជុកនេះ អត់ដែលស្គាល់សោះ អូ ភូមិរកា ភូមិកាស្រុកវិរាខេត្តវិរាយើងដឹងដែរ អឺភូមិលុបអត់ដែរអូមលុបហ៎ ភូមិលោក ភូមិលុប បាទ ក៏សៃពោះស្គាល់ ទៅវិស័យពល អឺ ទៅតាមស្នាក់តាមស្នាយចេះទៅកើតទៅ ចា៎ ដល់បាទ អូតាំងស្នាយទៅត្រង់រហូតណា ត្រង់រហូតទៅចូលទៅទៅជុកទៅជុកទៅទំលុកទៅ ខ្ញុំ ចេះ ធ្លាប់ ទៅ ទៅបត់បត់ស្ដាំ អត់បត់ស្ដាំត្រង់អញ្ចឹងទៅផ្លូវអញ្ចឹងផ្លូវនឹងត្រង់ទៅរ អូ ហូត ត្រង់ស្គាល់អញ្ចឹងណាប៉ុន្តែអត់ដែលទៅដល់ បាទ ហើយគាត់អ្នកជំងឺក្មេងស្រី ក្មេងប្រុស បង បាទ អាយុប្រហែលអាយុប៉ុន្មានដែរ អាយុ ហើយចូល30 ចូល30 អូអាហ្នឹងគាត់ទល់លមួកជំងឺហ្នឹងណា ហ្នឹងហើយ គាត់ទល់លមួកទល់ខ្យល់បត់ជើងបីបងឯងបត់ជើងរកក្តៀនរកទុនទុនប៉ែតប៉ែតហើយហើយអត់សត្វពវៀនអាហ្នឹងណា បាទអត់វៀន សត្វពវៀនពេទ្យទាវះ ពេទ្យទាវះគាត់ឲ្យវះគាត់រត់ឆ្នាំ ពេលហ្នឹងជាដែរ ងហ្នឹងទិញទៅផឹកថាថាគាត់ថាអូពីពីកញ្ចប់ហ្នឹងណា បាទ ថាជាទៅឡើយនោះទៅ អញ្ចឹងអឺសាក់សិតនេះគាត់បងប្អូនដែរតែបងប្អូនណា ណែត្រូវបងថ្លៃខ្ញុំ បងថ្លៃផ្កាណា បាទបងថ្លៃ អឺ មួយ ក្មួយណា មួយបាទ អញ្ចឹងអរគុណច្រើនបានឲ្យឲ្យដឹងព្រោះអ្នកជំងឺខ្លះអត់សូវដឹងណា បាទអ្នកខ្លះ ចឹង គេដឹង ប្រាប់តតគ្នាទៅបានឲ្យអ្នកជំងឺជាអស់លុយតិចទៀតណា បាទ ចឹងអរគុណច្រើនពូណា បាទ ហ្នឹងហើយ។